លោកទាំងឡាយឃើញទេកាលដែលធម្មជាតិទាំងឡាយប្រែប្រួលព្រោះមនុស្សបាត់ទៅគុណធម៌ដ៏ច្រើនកាលណាមនុស្សបាត់ទៅនៅគុណធម៌ធ្វើឲ្យរដូវមិនទៀងកាលណាដែលរដូវទាំងឡាយដើរមិនទៀងហើយយប់និងថ្ងៃដើរទៅមិនស្មើគ្នាយប់និងថ្ងៃដើរទៅមិនស្មើគ្នាព្រះអាទិត្យចាប់ផ្ដើមក្តៅខ្លាំងព្រះច័ន្ទរមែងដើរឆ្ងាយទៅអំពីផែនដីផែនដីរមែងដើរទៅខុសគន្លងធ្វើឲ្យកើតជាការក្តៅខ្លាំងធ្វើឲ្យកើតជាការត្រជាក់ខ្លាំងធ្វើឲ្យកើតជាការខ្ជុះខ្លាំងធ្វើឲ្យការកើតជាការមានចំនួនផ្សេងផ្សេងជាដាលោកទាំងឡាយហើយជាតិជាមនុស្សបានដោយការក្រណាស់កាលដែលលោកទាំងឡាយកើតមកមានម្ដាយបីឪពុកដែលជាមាតានិងបិតាចិញ្ចឹមថែរក្សានេះក៏ជារឿងដែលយើងគប្បីកុំមើលរំលងក្នុងគុណទាំងឡាយយើងគប្បីស្គាល់នៅឧបការៈដែលគាត់បានឲ្យមកលើយើងហើយយើងតបស្នងដល់គាត់វិញដោយការគោរពប្រណិប័តចំពោះគាត់ឲ្យលឹះលុបបើសើជាងយើងទៅក្រាបលួនចំពោះអ្នកដតីលោកទាំងឡាយតែងតែជឿខ្ញុំកណ្ដាលថាទេវតាទាំងឡាយមានពិតទេវតាទាំងឡាយតាមថែរក្សាមនុស្សល្អពិតពាក្យនេះជាពាក្យដែលខ្ញុំកណ្ដាលខ្ញុំមិនបានកុហកបោកប្រាស់លោកទាំងឡាយទេជាពាក្យពិតទេវតាទាំងឡាយមានក្នុងលោកមែនទេវតាទាំងឡាយតែងតាមថែរក្សាការពារលោកមែនលោកទាំងឡាយជឿនៅហេតុនោះក៏រត់មកក្រាបលូនសំពះវន្ទាខ្ញុំកណ្ដាលខ្ញុំដើម្បីសុំឲ្យទេវតាឯណាដែលតាមថែរក្សាខ្ញុំតែតាមថែរក្សាលោកដូចខ្ញុំកណ្ដាលអញ្ចឹងប៉ុន្តែលោកទាំងឡាយឧបាយនេះមិនទាន់អស្ចារ្យទេបើលោកទាំងឡាយចង់ឲ្យទេវតាដែលតាមថែរក្សាលោកនោះរឹតតែមានអានុភាពអាចញ៉ាំងសក្តីប្រាថ្នារបស់លោកដោយច្រើនឲ្យសម្រេចបាននោះក៏បីលោកគោរពប្រណិប័តចំពោះមាតាបិតាលោកទាំងឡាយរដូវកាលនេះកាន់តែគៀកមែនទែនហើយនៃការឆ្លងនៃទេសកាលចាស់ចូលដល់ទេសកាលថ្មីមានភាពចម្រុងចម្រាស់ទេវតាឆ្នាំនឹងសោយអីអីជាដើមចឹងទៅដូចជាមិនចេះចប់មិនចេះហើយលោកទាំងឡាយហើយទេវតាឆ្នាំនេះសោយអ្វីក៏សោយទៅចោះពុកភ្នូលឆ្នាំនេះលំបាកយ៉ាងម៉េចក៏លំបាកទៅចោះស្រួលយ៉ាងម៉េចក៏ស្រួលទៅចោះតែសូមឲ្យយើងកុំភ្លេចថាទេវតាដែលនៅនឹងផ្ទះយើងក៏ចង់ពិសាអីក៏ចង់សោយអីទៅវិញទៅយើងតែចាំបាច់ឡាយតែនាំគ្នាគិតថាទេវតាហ្នឹងភ្លេចគិតមកដល់ឪពុកតែជាទេវតាក្នុងផ្ទះនោះមិនមែនជារឿងហើយទេនឹងលៃយ៉ាងម៉េចក៏បីគិតណាក៏ចង់ពិសាអីឲ្យគាត់ពិសានឹងទៅមហូបណានំចំណីណាដែលយើងល្មមនឹងរកឲ្យគាត់ពិសាបានកុំចាំសែនភ្នោអីព្រោះបើមើលតែភ្នែកតែទៅឥតមានឃើញម្ដាយឪពុកមកលើកបាយចំណីនឹងហូបសាទេទាំងមិនដឹងថាកំណើតរបស់គាត់ទៅកើតទៅយងយកកំណើតក្នុងវិបាកបដិសន្ធិណាមួយទៀតជន់កាលមានរឿងពីបុរាណមកម្ដាយឪពុកស្លាប់ទៅកើតជាសត្វសណោហើយយើង
ជាកូនជាចៅធ្វើពិធីសាច់ទីជូនឪពុកម្ដាយដល់ដែលជាអតីតឪពុកដែលបានស្លាប់មកឃើញអញ្ចឹងតែកូនរៀបចំសម្រាប់អញហើយស្ទុះពីគោគេមានដឹងឯងអើយណាទាញទៅដំបងមកដេញវាយសាសនោនឹងរត់ទៅហើយបំណងបោះកូនតាអញរៀបសម្រាប់ពុកម្ដាយអញទេតែឯងជាសនោនឹងមកស៊ីអីតែទាំងដែលសនោនឹងជាអតីតឪពុកខ្លួនឯងជាចំនិចទេសកាភាកចូលមកដល់មែនទែនហើយនៅប្រមាណមួយសប្ដាហ៍ទៀតប៉ុណ្ណឹងដល់ទេសកាលថ្មីចំនួនដល់ឆ្នាំរោគចោះស័កនងទឹកដីពីវត្តបរិមរងសៃបានពុះពៀទាំងប្រសងទាំងអាចារ្យគណៈកម្មការសំបានព្រះវិហារមួយធំស្គមស្កៃក្នុងទឹកដីនៃវត្តបរិមរងសៃសម្រាប់ទៅជារោងអបស័កដល់ថ្មីសាលាចំណាយពេលធ្វើនឹងអស់15ឆ្នាំអស់15ឆ្នាំ5ឆ្នាំបាត់ហើយហៀបខ្នងពេលកូនក្មេងមកកើតទល់ទៅពេញកំមមកបាត់ហើយសំណងនេះជាសំណងសាសនាក៏ជាប្រយោជន៍សាសនាផងជាសម្បត្តិសាធារណប្រយោជន៍សម្រាប់ជាតិផងគុណម្ចាស់គ្រប់ព្រះអង្គញាពុទ្ធតតធ្វើហ្នឹងគឺអត់មានអ្នកណាខាត់អ្នកណាអីទេហ្នឹងហើយអត់មានអ្នកណាមកខ្វល់ខ្វាយអីប្រមាណទេបើញាតញោមធ្វើទៅក៏ធ្វើទៅតែដល់តកសាងហើយគិតចង់វាយចោលអីមិនបានទេអាហ្នឹងតាមពោអ្នកជាប់គុកហើយព្រោះជាយោសាធិធានហើយកើតកម្លាំងធាជ្រះថ្លារបស់ពុទ្ធបរិស័ទប្រមាណជាង300,000 ដុល្លារណា300,000ច្រើនច្រើនជាង1,000,000ជាង1,000,000បើកិត្តិជាលុយខ្មែរជាង1,000,000បានព្រះវិហារនឹងមួយខ្នងមិនជាកំសត់ប្រមាណទេប្រសង់មួយអង្គកសាងភីបាទបើប៉ុណ្្នឹងតែសង្គមនៅមានតែចៅអធិការមួយអង្គសិក្ខាក៏ខ្លួនឯងកូននេនក៏ខ្លួនឯងគ្រូសូត្រក៏ខ្លួនឯងដោយសារតែលោកពុះទៅចេញទៅសិក្សារៀនសូត្រទៅដល់តែទៅបន្ទានទៅមកវិញទៅការកសាងវាលំបាកហើយតែការរក្សាទើបជាពិបាកជាងរឿងកសាងទៅទៀតរឿងកសាងខ្ញុំប្រកបណាម្ចាស់មិនសូវបារម្ភអីពេកទេព្រោះទៅតាមលទ្ធភាពដែលមានលោកទាំងឡាយមានលទ្ធភាពប៉ុណ្ណាក៏សោះសានទៅប៉ុណ្ណោះចុះ
មិនជាបញ្ហាអីចោតសំខាន់ពេកទេរឿងដែលគួរបារម្ភហើយខ្វល់ខ្វាយគឺកាលដែលកសាងរួចហើយខ្វះការថែរក្សាធ្វើឲ្យញើសឈាមដែលយើងប្រឹងប្រែងអស់រយៈកាលជាង10ឆ្នាំនេះទៅជារបស់ឥតសារៈនោះទៅជារឿងគួរឲ្យបារម្ភដូច្នេះហើយលោកអាចារ្យគណៈកម្មការតែជាសេនាការរបស់ព្រះគ្រូចៅអធិការវត្តលៃយ៉ាងម៉េចលៃដូចម្ដេចឲ្យចេះជួយមើលការខុសត្រូវព្រះវិហារថ្មីដែលគ្រប់កសាងឲ្យថ្មីថ្មីនេះឲ្យបានល្អប្រសើរព្រោះទំហំទឹកប្រាក់ប្រមាណជាង1000លានគឺកើតឡើងពីញើសឈាមរបស់ព្រះសង្ឃអាចារ្យគណៈកម្មការជាពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់អញ្ចឹងហើយលៃយ៉ាងម៉េចពេលដែលកសាងហើយត្រូវថែទាំឲ្យសមនឹងតម្លៃដែលយើងលះបង់ធ្វើស្អាតបានប៉ុណ្ណាក្តីមិនស្អាតបានប៉ុណ្ណាក្តីមិនមែនជារឿងចាក់ទេរឿងដែលចាក់រក្សានៅអនាម័យនិងផាសុកភាពរបស់សំណង់នោះបានល្អណាស់ទៅវិញទេផ្ទះស្លឹកមិនខុសពីផ្ទះឈើផ្ទះឈើមិនខុសពីផ្ទះថ្មផ្ទះថ្មក៏មិនខុសពីប្រាសាទវាំងល្អល្អដែរគឺពេលដែលធ្វើហើយត្រូវការយកចិត្តទុកដាក់ក្នុងការថែរក្សាឲ្យបាននៅអនាម័យសុខភាពបើយើងចេះបោសចេះសម្អាតចេះមើលថែទៅសំណង់ទាំងអស់នោះនឹងស្អាតបានយូរនៅបានយូរគួរជាទីជ្រះថ្លានៃបរិស័ទទាំងពួងកុំឲ្យសំណង់ដែលកសាងអស់រាប់ម៉ឺនរាប់សែនបែរជាបញ្ចុះសីមាបានតែ2ថ្ងៃតាមកើតពីលោកមែនលោកទាំងឡាយជឿនៅហេតុនោះក៏រត់មកក្រាបលូនសំពះវន្ទាខ្ញុំកណាខ្ញុំដើម្បីសុំឲ្យទេវតាឯណាដែលតាមថែរក្សាខ្ញុំតែតាមថែរក្សាលោកដូចខ្ញុំកណាអញ្ចឹងប៉ុន្តែលោកទាំងឡាយអបាយនេះមិនទាន់អស្ចារ្យទេបើលោកទាំងឡាយចង់ឲ្យទេវតាដែលតាមថែរក្សាលោកនោះរិតតែមានអានុភាពអាចញ៉ាំងសក្តីប្រាថ្នារបស់លោកដោយច្រើនឲ្យសម្រេចបាននោះក៏បីលោកគោរពប្រណិប័តចំពោះមាតាបិតាលោកទាំងឡាយរដូវកាលនេះកាន់តែគៀកមែនទែនហើយនៃការឆ្លងនៃទេសកាលចាស់ចូលដល់ទេសកាលថ្មីមានភាពចម្រុងចម្រាស់ទេវតាឆ្នាំនឹងសោយអីអីជាដើមចឹងទៅដូចជាមិនចេះចប់មិនចេះហើយលោកទាំងឡាយហើយទេវតាឆ្នាំនេះសោយអ្វីក៏សោយតែចោះពុកភ្នូលឆ្នាំនេះលំបាកយ៉ាងម៉េចក៏លំបាកតែចោះស្រួលយ៉ាងម៉េចក៏ស្រួលតែចោះតែសូមឲ្យយើងកុំភ្លេចថាទេវតាដែលនៅនឹងផ្ទះយើងក៏ចង់ពិសារអីក៏ចង់សោយអីទៅវិញទៅយើងតែចាំបាច់ឡាយតែនាំគ្នាគិតចាទេវតាហ្នឹងផ្លិចគិតមកដល់ឪពុកតែជាទេវតាក្នុងផ្ទះនោះមិនមែនជារឿងតែទេនឹងលៃយ៉ាងម៉េចក៏បីគិតណាគាត់ចង់ពិសារអីឲ្យគាត់ពិសារហ្នឹងទៅមហូបណានំចំណីណាដែលយើងល្មមនឹងរកឲ្យគាត់ពិសារបានកុំចាំសែនភ្នោអីព្រោះបើមើលដល់ភ្នែកតែទៅអត់មានឃើញម្ដាយឪពុកមកលើកបាយចំណីនឹងហូបសាទេ
ទាំងមិនដឹងថាកំណើតរបស់គាត់ទៅកើតទៅយងយកកំណើតក្នុងវិបាកបដិសន្ធិណាមួយទៀតជួនកាលមានរឿងពីបុរាណមកម្ដាយឪពុកស្លាប់ទៅកើតជាសត្វសណោហើយយើងជាកូនជាចៅធ្វើពិធីសាច់ទីជូនឪពុកម្ដាយតោះដែលជាអតីតឪពុកដែលបានស្លាប់ហ្នឹងឃើញអញ្ចឹងតែកូនរៀបចំសម្រាប់អញហើយស្ទុះទៅគោគេមានដឹងឯងអើយណាទាញទៅដំបងមកដេញវាយសាសនានឹងរត់ទៅហើយបំណងបោះកូនតើអញរៀបសម្រាប់ពុកម្ដាយអញទេឯងជាសណោហ្នឹងមកស៊ីអីតែទាំងដែលសណោហ្នឹងជាអតីតឪពុកខ្លួនឯងជាចំនិចទេសកាគៀកចូលមកដល់មែនទែនហើយនៅប្រមាណមួយសប្តាហ៍ទៀតប៉ុណ្ណឹងដល់ទេសកាលថ្មីចំនួនដល់ឆ្នាំរោគចោះស័កក្នុងទឹកដីពីវ៉នបរិមរងសៃបានពុះពៀទាំងប្រសងទាំងជាគណៈកម្មការសំបានព្រះវិហារមួយធំស្កំស្កៃក្នុងទឹកដីនៃវត្តបរិមរងសីសម្រាប់ទៅជារោងអបអរសាទរដល់ថ្មីសាលាចំណាយពេលធ្វើនឹងអស់10អត់ទេអស់15ឆ្នាំនឹងអស់15ឆ្នាំ5ឆ្នាំបានហើយវិហារបស់ខ្ញុំអូនគេមកកើតទល់ទៅពេញកំមុំមកបានហើយសំណងនេះជាសំណងសាសនាក៏ជាប្រយោជន៍ប្រសាសនាផងជាសម្បត្តិសាធារណប្រយោជន៍សម្រាប់ជាតិផងគុណម្ចាស់គ្រប់ព្រះអង្គពុទ្ធស័ក្តិធ្វើហ្នឹងគឺអត់មានអ្នកណាខាត់អ្នកណាអីទេហ្នឹងហើយអត់មានអ្នកណាមកខ្វល់ខ្វាយអីប្រមាណទេបើញាតិញោមធ្វើទៅក៏ធ្វើទៅតែដល់តកសាងហើយគិតចង់បាយចោលអីមិនបានទេអាហ្នឹងតែមកពោអាហ្នឹងជាប់គុកហើយព្រោះជាយោសាធិអីកើតកម្លាំងធាជ្រះថ្លារបស់ពុទ្ធបរិស័ទបានជាង300,000 ដុល្លារណា300,000ច្រើនច្រើនជាង1,000 លានជាង1,000 លានបើគិតជាលុយខ្មែរជាង1,000 លានបានព្រះវិហារនឹងមួយខ្នងមិនជាកំសត់ប្រមាណទេបើសង់មួយអង្គកសាងវិហារបានបបណ្ណឹងណាសង្គមនៅមានតែចៅអធិការមកអង្គសិក្ខាក៏ខ្លួនឯងកូនដេនក៏ខ្លួនឯងគ្រូសតក៏ខ្លួនឯងហ្នឹងដោយសារតែលោកពួកទៅចេញទៅសិក្សារៀនសូត្រតែដល់តែប្រដៅបនទៀនទៅមកវិញតែការកសាងវាលំបាកហើយតែការរក្សាទើបជាពិបាកជាង
រឿងកសាងទៅទៀតរឿងកសាងខ្ញុំបកណាម្ចាស់និយាយសិលបរិបៃពេកទេព្រោះទៅតាមលទ្ធភាពដែលមានលោកទាំងឡាយមានលទ្ធភាពប៉ុណ្ណាក៏សោះសានទៅប៉ុណ្ណោះចុះមិនជាបញ្ហាអីចោតសំខាន់ពេកទេរឿងដែលគួរបារម្ភហើយខ្វល់ខ្វាយគឺកាលដែលកសាងរួចហើយខ្វះការថែរក្សាព្រោះវាញើសឈាមដែលយើងប្រឹងប្រែងអស់រយៈកាលជាង10ឆ្នាំនេះទៅជារបស់ឥតសារៈនោះទៅជារឿងគួរឲ្យបារម្ភដូច្នេះហើយលោកអាចារ្យគណៈកម្មការតែជាសេនាការរបស់ព្រះគ្រូចៅអធិការវត្តលៃយ៉ាងម៉េចលៃដូចម្ដេចឲ្យចេះជួយមើលការខុសត្រូវព្រះវិហារថ្មីដែលគ្រប់កសាងឲ្យថ្មីថ្មីនេះឲ្យបានល្អប្រសើររួមទំហំទឹកប្រាក់ប្រមាណជាង1000លានគឺកើតឡើងពីញើសឈាមរបស់ព្រះសង្ឃអាចារ្យគណៈកម្មការជាពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់អញ្ចឹងហើយលៃយ៉ាងម៉េចពេលដែលកសាងហើយត្រូវថែទាំឲ្យសមនឹងតម្លៃដែលយើងលះបង់ធ្វើស្អាតបានប៉ុណ្ណាក្តីមិនស្អាតបានប៉ុណ្ណាក្តីមិនមែនជារឿងចាស់ទេរឿងដែលចាស់រក្សានៅអនាម័យនិងផាសុកភាពរបស់សំណង់នោះបានល្អណាស់ទៅវិញទេផ្ទះស្លឹកមិនខុសពីផ្ទះឈើផ្ទះឈើមិនខុសពីផ្ទះថ្មផ្ទះថ្មក៏មិនខុសពីប្រាសាទវែងល្អល្អដែរគឺពេលដែលធ្វើហើយត្រូវការយកចិត្តទុកដាក់ក្នុងការថែរក្សាឲ្យបាននៅអនាម័យសុខភាពបើយើងចេះបោសចេះសម្អាតចេះមើលថែទៅសំណង់ទាំងអស់នោះនឹងស្អាតបានយូរនៅបានយូរគួរជាទីជ្រះថ្លានៃបរិស័ទទាំងពួងកុំឲ្យសំណង់ដែលកសាងអស់ដល់រាប់ម៉ឺនរាប់សែនតែជាបញ្ចុះសីមាបានតែ2ថ្ងៃកុំកូនចូលផ្ទះមិនទាន់ជាវាទាំងផ្លូវចូលនឹងគ្រួសារមានសន្តិភាពទេអត់មានផងហ្នឹងហើយមានសេចក្តីសុខអត់ហើយបើព្រឹកចូលព្រឹកជាល្ងាចជាព្រឹកកាចោលល្ងាចបាចោសេរីសួស្តីមានអត់ក្នុងផ្ទះហ្នឹងហើយបើសេរីសួស្តីមិនមានហើយមិនបាច់ទៅពឹងខ្សែយន់ខ្សែចង្កេះគ្រូណាមកទេចំណេញតែគេយកលុយអត់អំពើទេគ្រូហើយអាមិនបានតែប្តីខ្ញុំចេះតែជេរអញ្ចឹងចេះតែកាចអញ្ចឹងគ្រូជួយផងគេចាយន់ចាកថា2 3ខ្វាច់ទៅមួយខ្វាច់80ម៉ឺនមួយលានក៏ចេះតែទិញយកមកដាក់ផ្ទះដែរនៅតែជេរយ៉ាងឯងចង់ជេរលើសមុនទៀតឥឡូវនោះណែក្មេងដូចជាមិនសូវអីម្ចាស់ចាស់វិញអត់ទូរស័ព្ទមួយថ្ងៃដូចជាដូចគាត់នឹងពិភពលោកអត់ខ្ចូលដង្ហើមអញ្ចឹងណាគាត់លេះលាស់គាត់ណាមកកុំអីអត់ដឹងទេថ្ងៃមួយនោះនឹងអង្គុយជុំគ្នាអញ្ចឹងជាមួយនឹងយាយយាយនោះណាហើយគាត់ចេះតែលេះឡាស់ឡើងលើចុះក្រោមក៏កាន់អាទូរស័ព្ទនឹងក៏ឲ្យគេមើលចុះឡើងចុះឡើងហើយអាត្មាសួរថាម៉េចទូរស័ព្ទនឹងវាមិនគាត់ថាទេដឹកគុណដឹងអីទេបើគាត់ចេញទេ Facebook នឹងដឹងវាកើតអីទេអីទេដល់អាត្មាសួរគេទៅក្មេងៗគាត់ថាថ្ងៃនេះគេស្អីនោះគេអាប់ដេត Facebook មួយថ្ងៃនោះដល់អញ្ចឹងវាគាំងនោះហើយក្មេងៗអត់ទៅចលាចោលទៅយាយយាយហើយគាត់បានលេះតែមួយរឿងទេថាខ្ញុំលេងហ្នឹងមិនមែនលេងអីទេស្ដាប់ធัวអញ្ចឹងសំខាន់គឺសន្តិភាពផ្លូវចិត្តសន្តិភាពគ្រួសារនិងគ្រួសាររស់នៅដោយសីលធម៌
តើឪម៉ែហៅគ្នាថ្ងៃហោកហើយកូនចេះពាក្យនឹងដែរហើយតែបើពុកម្ដាយឆ្លើយគ្នាបាទចាស់ហើយកូនឆ្លើយបាទចាស់សាលារៀនដែលល្អបំផុតគឺគ្រួសារយើងហ្នឹងឯងសាលារៀនខាងក្រៅសាលារៀនស្អីស្អីដែលប្រកែដែលថាល្អខ្លាំងខ្លោនោះបន្ទាប់មិនសមទេញោមសាកមើលមើលបើគ្រួសារមានសណ្ដាប់ធ្នាប់មានសីលធម៌មានសង្ឃធម៌កូននឹងវាល្អតាំងពីនៅផ្ទះបាត់ទៅហើយសាលាគ្រាន់តែរុញរុញរុញទៅវាល្អតែបើគ្រួសារសណោទេយកតែឲ្យសាលាលុតឲ្យកើតមាសលុតមិនចេញទេអានឹងគឺរឿងពិតប្រកបអញ្ចឹងយើងកុំនិយាយប្រឡប់ខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍ហើយយើងកុំបន្ទោសថាក្មេងៗសោះថ្ងៃមិនក៏មិនទាន់ធំផងប្រមឹកមកពេលយើងថឹកឲ្យវាឃើញមិនបានតែក្មេងៗអត់រៀនលេងទទួលសັບមកពីម៉ែវាលេងឲ្យទៅឃើញមកពីយាយវាលេងឲ្យទៅឃើញនឹងហើយជាការបង្រៀនណែហើយដល់តកូនរៀនទទួលសັບលេងទទួលសັບអត់ចេះនិយាយយកមករកលោកនេះជារឿងដែលយើងគប់បីគិតណាឲ្យកែសម្រួលទាំងអស់គ្នាកែសម្រួលទាំងអស់គ្នាឥឡូវនោះណែក្មេងដូចជាមិនសូវអីបើចាស់ចាស់វិញអត់ទូសាប់មួយថ្ងៃដូចជាដូចគាត់នឹងពិភពលោកអត់ខ្ចោលដង្ហើមអញ្ចឹងណាគាត់លែងខ្លះគាត់ណាមកកុំអីអត់ដឹងទេថ្ងៃមួយនោះនឹងអង្គុយជុំគ្នាអញ្ចឹងជាមួយនឹងយាយនោះណាហើយគាត់ចេះតែលេះឡាស់ឡើងលើចុះក្រងក៏កាន់អាទូរស័ព្ទនឹងទៅឲ្យគេមើលចុះឡើងចុះឡើងអាត្មាសួរថាម៉េចទូរស័ព្ទនឹងវាមិនគាត់ថាទេដឹកគុណដឹកអីទេបើគាត់ចេញទេ Facebook នឹងដឹកវាកើតអីទេអីទេដល់អាត្មាសួរគេទៅក្មេងៗគេថាថ្ងៃហ្នឹងគេស្អីនោះគេអាប់ដេត Facebook មួយថ្ងៃនោះដល់អញ្ចឹងវាគាំងនោះហើយក្មេងៗអត់ទៅចលាចលទៅយាយនឹងណាហើយគាត់បានលេះតែមួយរឿងទេថាខ្ញុំលេងហ្នឹងមិនមែនលេងអីទេស្ដាប់ធัวគឺបានលេះប៉ុណ្្នឹងឯងតែបើដើរទៅអើពីក្រោយទៅសឹកតែរឿងថៃទេអញ្ចឹងរឿងទាំងអស់ហ្នឹងជាកតាជាកតា
ជាកត្តាដែលធ្វើឲ្យសង្គមហ្នឹងវាលោកឡំគ្នាយើងរកទីអាងមិនឃើញរកទីប្រកបបជាមិនឃើញព្រោះរឿងរៀនលោកទាំងឡាយគ្មានអីខ្លាំងជាងសភៅទេជឿស្មាទៅបើសិនជារៀនក្រៅសភៅក្រៅតម្រានេះប្រកែគេលុបបំបត្តិសភៅអស់ហើយមិនមែនមួយឆ្នាំមួយឆ្នាំសាស្ត្រាចារ្យគាត់ខំសរសេរសភៅមកទេធေါ်ក៏ដូចគ្នាដែរឥឡូវសួរយាយតាដែលគាត់កាន់សភៅហើយយាយតាដែលគាត់កាន់ទូរស័ព្ទមួយណាសូត្រធေါ်ត្រូវជាងបើគាត់កាន់សភៅទៅយ៉ាងតែគាត់សូត្រចប់ទេបើកាន់ទូរស័ព្ទដែលយកលេសថារៀនធေါ်ហ្នឹងគឺសូត្រយ៉ាងគេមិនចប់ទេមកមិនបន្ទោសទេណាលោកទាំងឡាយគ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្ននេះព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេមកគិតពីបញ្ហាចំណូលវិញយាយតាខ្លះមួយថ្ងៃគាត់អត់មានរកចំណូលបាន10000រៀលមកទេតែគាត់បញ្ចូលការទូរស័ព្ទអស់10000គ្រាន់តែប៉ុណ្្នឹងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់នឹងយើងមិនមែនស្លាប់អីណាយើងសិតតែរស់បានណាក្រន់តែការរស់នៅរបស់យើងលោកទាំងឡាយទេវតាឆ្នាំនេះសោយអ្វីក៏សោយទៅចាស់ពុកភ្នូលឆ្នាំនេះលំបាកយ៉ាងម៉េចក៏លំបាកទៅចាស់ស្រួលយ៉ាងម៉េចក៏ស្រួលទៅចាស់តែសូមឲ្យយើងកុំភ្លេចថាទេវតាដែលនៅនឹងផ្ទះយើងក៏ចង់ពិសារអីក៏ចង់សោយអីទៅវិញទៅជារឿងដែលចាំបាច់ឡើយតែនាំគ្នាគិតតែទេវតាហ្នឹងភ្លេចគិតមកដល់ឪពុកថាជាទេវតាក្នុងផ្ទះនោះមិនមែនជារឿងប្រសើរទេនឹងលៃយ៉ាងម៉េចក៏បីគិតណាគាត់ចង់វិសាអីឲ្យគាត់វិសានឹងទៅមហោបណាលំចំណៃណាដែលយើងលមងរកឲ្យគាត់វិសាបានកុំចាំសែនធ្នូអីព្រោះបើមើលតែភ្នែកទៅទីទៅតែមានឃើញម្ដាយឪពុកមកលើបាយចំណីនឹងហូបសាទេទាំងមិនដឹងថាកំណើតរបស់គាត់ទៅកើតទៅយើងយកកំណើតក្នុងឧបាកបិសន្ធិណាមួយទៀតជួនកាលមានរឿងពិ
ីបុរាណមកម្ដាយឪពុកស្លាប់ទៅកើតជាសត្វសណោហើយយើងជាកូនជាចៅធ្វើពិធីសែនព្រេនឬជូនឪពុកម្ដាយដល់សណោដែលជាអតីតឪពុកដែលបានស្លាប់នោះឃើញអញ្ចឹងតែកូនរៀបចំសម្រាប់អញណាស្ទុះបរិភោគគេមានដឹងនឹងអើវិញណាទាញទៅសំដំងមកដេញវាសាសនានឹងរត់ទៅហើយកំណងកោះកូនតាអញរៀបសម្រាប់ពុកម្ដាយអញទេឯងជាសំណោនឹងមកស៊ីអីតែទាំងដែលសំណោនោះជាអតីតពុកខ្លួនឯងអញ្ចឹងហើយបានតែចង់ជម្រាបជូនយើងថាកាលដែលសែនព្រេងនេះយើងមិនដឹងថាបានចំពោះអ្នកណាអត់អ្នកណាបានទទួលអីទេអញ្ចឹងហើយតោះគាត់នៅមានជីវិតយើងត្រូវទំនុកបម្រុងគាត់ជាពិសេសកូនចៅប្រុសស្រីក្នុងរដូវចូលឆ្នាំថ្មីមកដល់កម្ពុជានេះគឺរៀបចំសម្រាប់មាតាបិតាយ៉ាងចាំបាច់បំផុតមុននឹងយើងទៅរកព្រះឯវត្តមែនចឹងព្រោះព្រះឯវត្តតែជួយយើងមិនដាច់បានបើយើងខ្វះនៅភាពកតញ្ញូការដឹងគុណពូកុកម្ដាមានញោមស្រីម្នាក់ចេះតែរត់អាត្មាជួយទៅនេះគុណណាស់ព្រះអង្គហើយជួយនេះជួយនោះជួយចេះជួយចុះយ៉ាងដែរប៉ុន្តែគាត់ជាអ្នកប្រទូសនិងមានអាបិតាប្រទូសនឹងអ្នកមានគុណខ្លួនឯងត្រៃអាចដូចនោះខ្ញុំកណាស្មានដឹងជួយយ៉ាងម៉េចទេជាដើមគិតក៏មានគិញសម្ងាត់ហ្នឹងពួកទេវតាគាត់មិនលាក់ទេហ្នឹងហើយហើយមើលតែថ្មសិនពួកម្រេងកងវាលនោះគ្នាមិនដែលហ៊ានហត់លេងអេងាយញ៉ៃទេមួយតែគូដើមមកចិត្តដេញគូឆ្កែដើមមកចិត្តដេញឆ្កែមករុកខានទេឲ្យតែព្រះអង្គសិនហ្នឹងហើយអមនុស្សខ្លះថ្មសិនក្នុងព្រៃទៅវាប៉ើងមុងណាលោកខ្ចោលវាប៉ើងអាមុងប្រៃយើងក្រំហ្នឹងចុះពីដើមឈើមកដាក់មុងឲ្យអីចឹងទៅអាចជាស្រ័យគ្នាអញ្ចឹងហ្នឹងហើយអរតែយើងធ្វើល្អគ្នាត្រេកអរនឹងបំរើណាឲ្យតែយើងតាំងសតិឲ្យអស់លោកក៏អញ្ចឹងដូចគ្នាឲ្យតែបប្រតិបត្តិទៅប្រឹងប្រែងទៅអស់លោកមិនមែនអត់ទេវតាតាមថែណាសុទ្ធតែមានទេវតាតាមថែហ្នឹងតែប្រយ័ត្នតែរៀនអភិធម្មចូលលែងជឿទេវតាចាប់ហើយទេវតាអន់ចិត្តទៅវិញបាទគឺលោកត្រូវដឹងថាក្នុងនោះសតិ10យ៉ាងមានទេវានិសតិមួយណាទេវតាមានភារៈរក្សាមនុស្ស
ប្រកែកបានទេយើងជួនកាលឧទាហរណ៍ទេណាណោដោយលោកគ្រូដែរឥឡូវឧទាហរណ៍នៅសៃឡែនណាមកស្រួលអាចថាពាក្យអតីតជាតិថាអស់លោកហើយខ្ញុំតែកើតមនុស្សហើយដើម្បីសន្សំបារមីពង្រៀនធម៌ពង្រៀនអីអញ្ចឹងហើយជួយមើលខ្ញុំផងណាតែលោកខ្ញុំវាខុសអញ្ចឹងយៀបអីណោដែលជាយៈក្តីជាទេវតាក្តីក្នុងកំណើតមុនណោគ្រាន់តែចុះបដិសន្ធិមកការពារបាទមិនឲ្យអមនុស្សដែលជាប្រឆាំងនឹងមកធ្វើឲ្យគាត់នឹងរលូតទេហើយដល់តែពេលយើងកើតមកភ្លើតភ្លើងក៏ធ្វើឲ្យឈឺតើតែត្រឡប់មកដឹងធម៌ដឹងអាទៅបានស្រួលបួលវិញមកហើយគាត់តាមថែរហូតតើតែយើងមានបញ្ញាបាធិចាស់ប្រកាសថាអូជាតិនេះអញមកដើម្បីបង្រៀនធម៌មានបញ្ញារលឹកចាស់បានគាត់ដកខ្លួនថយវិញតែនៅតាមថែអញ្ចឹងហ្នឹងនៅតាមថែអញ្ចឹងដូចលោកគ្រូកុយសធននៅចិត្តលោកគ្រូអក្យមិត្តបុត្រសង្ឃុំអមនុស្សមួយតាមថែគាត់ទល់គាត់ចេះដឹងធម៌ជ្រៅជ្រះអស់បានអ្នកថយទៅរោគកំណើតថ្មីនឹងហើយនៅធម្មចារដែលត្រឹមតែស្លាប់លោកគ្រូកំអ៊ីវអីទេវតាស័កធំធំណាមកថែគាត់មកថែគាត់ទៅរំគាត់ទៅវិញអញ្ចឹងហ្នឹងលោកតែគាត់អាទេវតាថែការពារប្រឆាំងមិត្តតែមិនអាចប្រឆាំងមួយកម្មយើងបានទេប្រឆាំងមិត្តដើម្បីទេវតាសត្រូវជាមួយអីជាមួយអសលអញ្ចឹងណាហ្នឹងហើយអញ្ចឹងគាត់ខ្លាចពួកហ្នឹងមករំខានយើងមករំខានព្រោះវាវត្តសង្សារចង់ឈ្នះចង់ចាញ់គ្នាមិនមែនតែមនុស្សទេទេវតានៅតែអញ្ចឹងនៅតែគ្នាហ្នឹងតាឆ្នាំនេះ86ហើយ86ព្រះវស្សាហើយចាតិកាវត្តបជាជាស្ដាងហ្នឹងហើយគឺថាបជាតិកាវត្តបអញ្ជាញខ្ញុំមកណាហ្នឹងគឺខុសទៅវិញទេប៉ុន្តែដូចថាថាមិនសមណាហ្នឹងណាដើមនៅកុតជាមួយគ្នាហ្នឹងណានៅកុតជាមួយគ្នាចៅអធិការតាំងនៅពីលោកមិនទាន់ជាចៅអធិការអីមកម្ល៉េះតែនៅជាមួយគ្នាធម្មតារហូតដល់តែខ្ញុំក៏ដែរកាន់តំណែងបជាអធិការហើយបានលោកបានតំណែងហ្នឹងតាមក្រោយតំណែងជាចៅអធិការនេះបើកត់ទៅឡើងកាន់ទួលនេះទេលោកក្រោយខ្ញុំក៏ដែរស្មាទេហ្នឹងហើយសាប៊ូហ្នឹងក៏ប្រហាក់ប្រហែលគ្នាតាំងពីហ្នឹងមកទីតោប្រវត្តិខ្ញុំក៏ដែរខ្ញុំមកធ្លាប់ជ្រកអាស្រ័យនាវត្តទឹកដីវត្តបជាជាស្ដាហើយវត្តបាក់ជាជានឹងដែរដល់ពឹងបុណ្យអាស្រ័យបាយជាពុទ្ធបរិស័ទក៏ធ្លាប់ទំនុកបំរុងហើយមនុស្សដែលតែមានគុណបំណាច់ខ្ញុំកណាហ្នឹងគឺថាព្រះអង្គបច្ចុប្បន្នអធិការសពថ្ងៃហ្នឹងហើយលោកតែងតែជួយហើយវត្តបាក់ជាពីដើមមិនមែនសម្បូរអីសាលានេះសាលាឈើពុកផងបាក់ផងអញ្ចឹងទៅហ
ើយកត់នឹងក៏មិនមែនធំអីទេកត់នឹងក៏តាកត់ស្លឹកបាត់ញឹកណាចោតិកាមុនលោកតាជឿននឹងថាបាត់ញឹកតែទៅគេកោះកត់ទៅតែទៅគេកោះនេះកោះនោះបាត់ប្រាក់កសាងបាត់អីនឹងគឺថាសបោពីដើមកុំថាឡើយធ្វើដំណើរពីនឹងទៅចិនយំតែត្រឹមតែបាក់អញ្ជានឹងសឹងតែយំម្ដងដែរមិនបាច់ចាំដល់តែថាដល់ចិនយំឯណាទេដំណើរប្រាប់មិនមែនដូចទ្រឹស្ដីដែលយើងគិតថាធ្វើតែវត្តអត់ប្រយោជន៍ប្រជាជនប៉ុណ្ណឹងមិនក៏ត្រូវការវត្តច្រើនម្លេះអីម្លេះគឺថាមិនមែនភាពក្រីក្រជាកំហុសរបស់វត្តអារាមទេប៉ុន្តែវត្តអារាមបញ្ជាអំពីភាពសបោសបាយទៅវិញទេបញ្ជាដូចមិនដាច់ទៅលោកចាំមើលអញ្ចឹងចាំមើលថាបើឆ្នាំណាក្សត្រមនុស្សទៅវត្តឆ្នាំហ្នឹងប្រជាពលរដ្ឋក្សត្រហើយប៉ុន្តែបើឆ្នាំណាសបោមនុស្សចូលវត្តឆ្នាំហ្នឹងជាបរិស័ទសបោសបាយហើយវត្តអារាមដើរតួដូចជាក្រឹតសម្រាប់វោះអញ្ចឹងតែកាលណាវត្តអារាមសបោសបាយគឺសោបញ្ជាក់ពីភាពលូតលាស់របស់ប្រជាពលរដ្ឋបរិស័ទព្រោះខ្មែរជាជនជាតិមួយដែលមានវប្បធម៌ចែករំលែកកាលណាតែខ្លួនរកទទួលទានមានបានតែងតែយករបស់ដែលបានពីការរកទទួលទាននោះទៅចែករំលែកដល់វត្តឥឡូវដូចអ្នកបានជាតិអញ្ចឹងឆ្នាំនឹងធ្វើស្រូវកើតគឺថាមានសទ្ធាធំធំជួយកសាងវត្តអីចឹងទៅយមធុរៈនតិយសវត្តិមេខ្ញុំប្រកាសណាម្ចាស់សូមក្រាបថ្វាយបង្គំលោកព្រះជុំបីនៃព្រះត្រៃរតន៍មានពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាកលក្រែងក្រៃលែងសពសពកាលនមស្ការថ្វាយគុំពោះព្រះរាជាគណៈព្រះគ្រូធនានុក្រមព្រះគ្រូព្រះមន្ត្រីសង្ឃស្រុកព្រមទាំងព្រះតេរានុតេរៈគ្រប់គ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងវេលាឱកាសនេះជាពិសេសសូមនមស្ការថ្វាយគុំពោះព្រះគ្រូចារិកាព្រះគ្រូសោតស្ដាំឆ្វេងដែលមានព្រះវត្តមានជាអធិបតីក្នុងវត្តបច្ច័យជាស្ដាវត្តបច្ចានក្នុងវេលាឱកាសដល់អ្នកកតរឹកនាថ្ងៃរហ័សទីកើតណាតខែចេឆ្នាំរោងចោសៈពុទ្ធសករាជ2568ក្នុងវេលាឱកាសនេតតិបុណ្យឆ្លងនៅសមិទ្ធផលនានាក្នុងវត្តបច្ច័យជាស្ដាមានកុដិសាលាវិហាររោងសំណាក់ព្រមទាំងបរិក្ខារគ្រឿងហេដ្ឋារចនាសម្ព័ន្ធទាំងអស់ដែលកើតឡើងក្នុងវត្តបច្ច័យជាស្ដានេះគឺតែអស់ម្ចៅអតិកាច្រើនអង្គមកហើយដែលតការកសាងមិនដាច់មិនហើយអស់ពីព្រះវិហារកាលនឹងទៅក៏ឆ្លង
បច្ចុប្បន្នតាមសីមាព្រះវិហារនេះអស់បច្ចាតិកា2ហើយបានអស់ពីនឹងមកកត់កត់កង្គួយនេះអស់ពីធ្វើកត់កង្គួយនឹងនៅធ្វើរោងនំកល់ព្រះសិរីរកធាតនោះក្រោយមកក៏ធ្វើសំណាក់នំកល់ព្រះបរមជ័យលក្ខព្រះមហាក្សត្រព្រះអង្គព្រះនិព្វានកសាងកត់ឥឡូវហ្នឹងកសាងសាលាឆាន់ឥឡូវនេះបានរោងសំណាក់មួយទៀតរបងសក្តិសិទ្ធិតែជាសមិទ្ធផលថ្មីថ្មីទាំងអស់ឥឡូវឃើញខ្សឹបមិញហ្នឹងម្ចាស់អធិការលោកចង់បានផ្លូវទីតង់មេដាទៀតនេះនឹងហើយនឹងជាការចង់បានរបស់ប្រជាធិការនាមកៈធម្មូបុះមកយូរអាសាហើយអាសាឆ្នាំនេះ86ហើយ86ព្រះអាសាហើយចារិកាវត្តបជាជាស្ដាននឹងហើយគឺថាប្រជាធិការវត្តបញ្ជានឹងខ្ញុំមកណាហ្នឹងគឺខុសទៅវិញទេប៉ុន្តែដូចថាថាមិនសមណាហ្នឹងហើយដើមនៅកត់ជាមួយគ្នាហ្នឹងហើយនៅកត់ជាមួយគ្នាចៅអធិការតាំងនៅពីលោកមិនទាន់ជាចៅអធិការអីមកម្ល៉េះតែនៅជាមួយគ្នាធម្មតារហូតតែខ្ញុំក៏ដែរកាន់តំណែងបច្ចាអធិការហើយបានលោកបានតំណែងហ្នឹងតាមក្រោយតំណែងជាចារអធិការនេះបើកើតតែឡើងកាន់ទួលនេះទេលោកក្រោយខ្ញុំក៏ដែរស្មើទេហ្នឹងហើយសាប៊ូហ្នឹងក៏ប្រហាក់ប្រហែលគ្នាតាំងពីនឹងមកគេតើប្រវត្តិខ្ញុំក៏ដែរខ្ញុំមកធ្លាប់ជ្រកអាស្រ័យនាវត្តទឹកដីវត្តបជ័យជាស្ដាហើយវត្តបាក់ជាជានឹងដែរដល់ពឹងបនអាស្រ័យបាយជាពុទ្ធបរស័ទក៏ធ្លាប់ទំនប់បំរុងហើយមនុស្សដែលតែមានគុណបំណាច់ខ្ញុំកណាហ្នឹងគឺថាព្រះអង្គបច្ចៅអធិការសពថ្ងៃហ្នឹងហើយលោកតែងតែជួយហើយវត្តបាក់ជាពីដើមមិនមែនសម្បូរអីហើយសាលានេះសាលាឈើពុកផងបាក់ផងអញ្ចឹងទៅហើយកត់នឹងក៏មិនមែនធំអីទេកត់នឹងក៏ថាកត់ស្លឹកបាត់ញឹកណាចៅអធិការមុនលោកតាជឿននឹងថាបាត់ញឹកតិចទៅគេកោះកត់ទៅតិចទៅគេកោះនេះកោះនោះបាត់ប្រាក់កសាងបាត់អីនឹងគេថាសបោតែឥឡូវមិនបាត់ទៀតទេហ៎ឡែងបាត់ទៀតទេណ៎ណាអូប្រហែលខែមិនបាត់ទៀតអញ្ចឹងណែផ្ដាំផ្ញើអំពោះលោកអធិការស្រុកដូចជាលោកមេប៉ុសអីនឹងហើយជួយមើលវត្តផងដូចតែបាត់ញឹកដល់ឡានឹងគឺថារាល់សមិទ្ធផលទាំងអស់នេះគឺថាសັບតែជាញើសឈាម
បស់ប្រជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាក្នុងវត្តបច្ច័យជាស្ដានឹងណាបានដោយផ្ដើមកសាងហើយជាមនសការៈរបស់ពុគ្រូចារិកាច្រើនចំនួនមកហើយតែលោកបន្តក្នុងការជួយកសាងក៏ដូចជាខំប្រឹងនឹងលើកនៅមុខមាត់ក្នុងទឹកដីនៃស្រុកបាក់ចិញ្ចៀននឹងណាទឹកដីក្នុងស្បិតតែនៅក្នុងស្រុកភ្នំកវាញតែតែហៅស្រុកបាក់ចិញ្ចៀនវើនៅក្នុងអំឡុងទឹកដីបាក់ចិញ្ចៀននឹងគឺថាលៃយ៉ាងម៉េចគឺថាខំលើកហើយតស៊ូការកសាងនេះគឺថាតាំងតែពីផ្លូវចេញពីផ្លូវជាតិមកមានផលបាក់បបាក់យកតែមែនតែនទៅអញ្ចឹងមកតែតាមរថយន្តដែលធ្វើដំណើរមកបាញ់មិញខ្ញុំកណាខ្ញុំចេះតែពោលថាពីដើមកុំថាឡើយធ្វើដំណើរពីនឹងទៅចិនយំតែត្រឹមតែបាក់អញ្ជានឹងសឹងតែយំម្ដងដែរមិនបាច់ចាំដល់តែថាដល់ចិនយំឯណាទេដំណើរប្រាប់ពូអ្នកដែលមកតាមនឹងចង់បញ្ជាក់ថាការអភិវឌ្ឍយើងវាមានឥតឈប់ឈរវាមានឥតឈប់ឈរហ្នឹងគឺថាយើងចេញពីលំបាកមកស្រួលចេញពីខ្វះខាតមកមានបានដូចជាសប្តាហ៍ថ្ងៃអញ្ចឹងវត្តបញ្ជាងាកទៅសាលាឆាន់ក៏ធំងាកទៅរោងសំណាក់ដូចជាកុដិវិហារសាលាចេតដីសັບគ្រប់បែបយ៉ាងទៅថាសឹកតែជាសំណង់ដែលតែយើងទទួលយកបានក្នុងការប្រើប្រាស់ទាំងអស់នេះជាញើសឈាមនៃពជាពុទ្ធបរិស័ទដែលបានចំណាយនៅសទ្ធាទឹកចិត្តក៏ដូចជាសេចក្តីជ្រះថ្លាលះបង់នៅភាពដែលខ្លួនទទួលបានហើយចែករំលែកក្នុងសកម្មភាពមនុស្សធម៌ក្នុងបញ្ហាវត្តអារាមហ្នឹងអញ្ចឹងខ្ញុំក៏ណាខ្ញុំធ្លាប់ពោលមកច្រើនសារហើយប៉ុន្តែក៏ចង់តែក្រើនរំលឹកចំពោះប្រសាងព្រះអធិបតីសង្ឃដែលមានប្រវត្តិមានក្នុងវត្តឬក៏ចំពោះលោកអាចារ្យគណៈកម្មការវត្តថាការកសាងវាជារឿងលំបាកតែរឿងដែលលំបាកខ្លាំងជាងការកសាងគឺរឿងថែរក្សារឿងថែរក្សានេះជារឿងដែលលំបាកជាងការកសាងទៅទៀតអញ្ចឹងលីយ៉ាងម៉េចគឺតើគប្បីក្នុងចំណែកណាមួយជាយាមថែរក្សាឲ្យបាននៅសមិទ្ធផលដែលយើងបានសាងរួចហើយដូចជាម្ចាស់សទ្ធាដែលកសាងបង្ហើយដំបូលរោងសាលាហ្នឹងមិនជិញមកទេក្រុមហ៊ុនដែលនេះណាហ្នឹងគឺថាគេជ្រះថ្លានឹងយើងហើយទុកចិត្តនឹងយើងហើយបានដែលខំមកលះបង់ធនធានដែលមានតម្លៃទ្រព្យរបស់គេហ្នឹងមកកសាងជាមួយយើងអញ្ចឹងបើយើងគន់តែធ្វើបកោប្រកាសថាធ្វើប៉ុន្តែដល់តកសាងបានហើយបែរជាទុកចោលអាហ្នឹងក៏វាអត់សមនឹងដំថ្លៃដែរគឺថាអស់តម្លៃក៏អស់ចោះគេមិនខ្លាចក្នុងការអស់ទេប៉ុន្តែពេលដែលអស់ហើយសូមឲ្យនៅជាប្រយោជន៍ឲ្យយូរ
ឲ្យគង់វងឲ្យយូរបន្តិចងាយស្រួលដល់ការប្រើប្រាស់បានឋិតថេរហើយដើម្បីធានាបានការប្រើប្រាស់គង់វងនេះគឺថាមិនចាំបាច់ពឹងផ្អែកទៅលើអ្នកណាដទៃក្រៅអំពីយើងជាសម័យវត្តជាប្រជាវត្តិកាជាប្រសង្ឃក៏ដូចជាជាអាចារ្យគណៈកម្មការរស់ស្រុកបញ្ជានេះគឺថាប្រជាពលរដ្ឋច្រើនភូមិហ្នឹងដែលជាចំណោះឲ្យវត្តនេះណាច្រើនអញ្ចឹងគឺថាការចូលរួមពីមនុស្សច្រើននេះគឺថារមែងមានភាពឆក់ល្វែងអញ្ចឹងហើយដើម្បីបង្ការការឆក់ល្វែងហ្នឹងគឺថាយើងគប្បីលៃយ៉ាងម៉េចដូចម្ដេចគឺថារក្សានៅសមិទ្ធផលនោះឲ្យបានហើយការរក្សាឲ្យបានគឺថាការយកចិត្តទុកដាក់មើលថែរក្សាឥឡូវក្នុងបច្ចុប្បន្នកាលវត្តនេះមានប្រសង13ព្រះអង្គអញ្ចឹងហ៎13ព្រះអង្គអញ្ចឹង13ព្រះអង្គហ្នឹងលៃយ៉ាងម៉េចដាក់វេនគ្នាមើលថែសមិទ្ធផលដែលមានស្រាប់ហើយយើងកំប្រឹងធ្វើអ្វីដែលមិនទាន់កើតហើយផ្លិចថែរសាររបស់ដែលមានស្រាប់នោះមិនមែនជារឿងល្អទេមិនមែនជារឿងល្អទេទេហៅមកទេសនាមិនមែនមកបដៅប្រគុណម្ចាស់ឲ្យអ្នកយកវិញទេប៉ុន្តែដាស់តឿនក្រើនរំលឹកជួយយសតិយបល់ប្រគេនព្រះវិខោកធម្មោដែលជាឋានៈដឹកនាំសង្ឃក្នុងហ្នឹងហ្នឹងហើយព្រោះថាប្រគុណម្ចាស់មាននៅស្នាវហោះហើយដែលបានកសាងកេរចៅអតិកាមុនអស់ពីសាលកាហីនេះមួយឥឡូវមកដល់ចៅអតិកានេះគឺថាសាលាឆាន់ធំល្វឹងល្វើយឥឡូវបានរោងសម្រាប់ទទួលបរិស័ទនេះធំល្វឹងល្វើយទៀតអញ្ចឹងបើរាប់បើធៀបគឺសន្ទុះនៃការកសាងនេះគឺមើលទៅឃើញតារីកចម្រើនទន្ទឹមនឹងការរីកចម្រើននេះហើយទៅខ្ញុំកណាខ្ញុំចេះតែចង់ប្រគេនថាធ្វើម៉េចថែរក្សាការរីកចម្រើននឹងឲ្យគង់វង្សឲ្យរឹងមាំឲ្យឋិតថេររយើងធ្វើអស់តម្លៃច្រើនសាលានោះមិនតិចមែនទេច្រើនម៉ឺនណាអញ្ចឹងចំណាយថវិកាប៉ុណ្ណឹងគឺថាប្រើអន់បំផុតក៏30ឆ្នាំដែរនឹងអន់បំផុតដែរណាពួកឲ្យបាន30ឆ្នាំដែរ